ពីសម្ដែងដ៏ឃ្លាពីក្នុងរឿងសាមកុកដើម្បីការរស់នៅប្រចាំថ្ងៃសាមកុកជារឿងដែលប្រមូលផ្ដុំនៃគុណិតល្អៗនិងបទពិសោធន៍ជីវិតជាច្រើនដល់មនុស្សទោះបីជាផ្ទៃរឿងទាំងមូលនិយាយពីសង្គ្រាមក៏ពិតមែនប៉ុន្តែនៅតែអាចយកមកប្រើការបានដដែលការស្វែងយល់ពីគុណិតល្អៗពីក្នុងរឿងគឺជារឿងធម្មតាទៅហើយនៅក្នុងសម័យនេះដូច្នេះក្នុងវីដេអូនេះខ្ញុំនឹងលើកយកពាក្យសម្ដីពីក្នុងរឿងសាមកុកខ្លះៗមកបង្ហាញនិងបញ្ចូលខ្លីៗដែលយើងអាចយកមកប្រើការបានស្បកក្រៅឃើញដូចល្ងងតែជាពិតមហាប្រាជ្ញានេះគឺជាសម្ដីរបស់ជូគីលីយើងមិនអាចមើលមនុស្សលើសម្បកក្រៅបានទេអ្នកខ្លះធ្វើរឹកហមណាស់តែគ្មានបានការអ្វីទេប៉ុន្តែមានអ្នកខ្លះទៀតធ្វើរឹកគ្មានបានការតែជាពិតលើពីការនិយាយទៅទៀតពាក្យនេះជូគីលៀងទូមានឧយានដើម្បីកុំឲ្យគេមើលងាយមនុស្សដូចជាស៊ឺមីមានគុណធម៌ពេកខ្លាចជាល្ងងខ្លៅចិត្តល្អពេកខ្លាចជាលើកើនេះគឺជាសម្ដីរបស់សៀងអ៊ីមានគុណធម៌ของខ្លួនជារឿងល្អមានចិត្តល្អជារឿងត្រឹមត្រូវតែបើថែមពាក្យពេចន៍ចូលមកវិញរឿងទាំងពីរនេះនឹងនាំផលអាក្រក់ដល់ខ្លួនឯងមិនខានជាពិសេសនៅក្នុងស្រុកយើងតែម្ដងស្រុកមិនអាក្រក់ខ្លាំងទេហើយក៏មិនល្អឥតខ្ចោះដែរដូច្នេះធ្វើអ្វីត្រូវតែមានព្រំដែននៅក្នុងរឿងអ្នកដែលមានគុណធម៌ពេកគឺលឺបីដោយសារតែគុណធម៌នេះធ្វើឲ្យអ្នកដែលជំជ្រែងពិតជារឹតលំបាកវេទនាជាមួយគ្នាគុណធម៌លីបីធ្វើឲ្យរឿងរ៉ាវកាន់តែធ្ងន់ធ្ងរគុណធម៌លីបីត្រូវបានផ្លាស់ប្ដូរក្រោយការស្លាប់របស់កូនយូរ៉ាបន្ទាប់មកខ្ញុំយល់ថាលីបីមានគុណធម៌ជាអ្នកដឹកនាំហើយប្រញាប់តែងតាំងខ្លួនពេកអញ្ចឹងគឺសុំទឹកភ្លៀងមុនពេលមេឃរាំងហើយនេះគឺជាសម្ដីរបស់លីបីការប្រញាប់លើខ្លួនឯងពេកគឺជាកំហុសមួយដែលភាគច្រើនធ្វើឲ្យបាត់បង់ឱកាសបន្តទៅមុខសុំទឹកភ្លៀងមុនពេលមេឃរាំងមានន័យថាអញ្ចឹងមើលកលៈទេសៈត្រឹមត្រូវហើយធ្វើរឿងដែលល្ងងដែលអ្នកដទៃមិនធ្វើព្រោះថាមេឃកំពុងភ្លៀងហើយនៅសុំទឹកភ្លៀងអីទៀតត្រង់នេះលីបីបាននិយាយជាមួយនឹងលីយៀនមុននឹងសម្រេចចិត្តឡើងធ្វើជាស្ដេចនិងបង្កើតនគរស៊ូហានគេមិនហាមមិនឲ្យយើងមានមោទនភាពលើខ្លួនឯងទេតែត្រូវចេះមើលកលៈទេសៈផងដែរពេលជ្រកកោនកន្លែងគេទោះបីជាមានរឿងអ្វីក៏ត្រូវអត់ធ្មត់នេះគឺជាសម្ដីរបស់លីបីត្រូវជាអត់ធ្មត់ដរាបណាយើងនឹងពឹងលើអ្នកដទៃបើយើងមិនទាន់រស់ស្លាប់ហើយបានត្រឹមត្រូវទេកុំអាបមកចេញអ្វីឲ្យគេឃើញពាក្យនេះលីបីបដៅប្អូនធរទាំងពីរឲ្យចេះអត់ធ្មត់ពេលដែលពួកគេមិនទាន់មានទឹកដីផ្ទាល់ខ្លួនយើងក៏គួរតែរៀនតាមដែរកន្លែងនេះមិនមែនតែរឿងជ្រកកោននោះទេគឺគ្រប់រឿងនិយាយអាក្រក់សັບទៅបើខំមិនឈ្នះកុំខំអីអ្នកមានតែឈ្មោះតែគ្មានអំណាចច្បាស់ជាវិនាសនេះគឺជាសម្ដីរបស់ធីនហ្វុងដើម្បីឈ្មោះតែអំណាចមិនខ្ពស់ដូចឈ្មោះវាជួបបញ្ហាប្រកបជាពិបាកឆ្លងផុតណាស់ពាក្យនេះត្រូវប្រើមិនក្នុងស្រុកយើងខ្វះអីអ្នកដែលមានឈ្មោះល្បីគេស្គាល់ច្រើនគេគោរពនោះតែសំខាន់តើពួកគាត់មានអំណាចឬអត់ហើយបើមានតើអំណាចនោះស្ថិតក្នុងប្រភេទណាធីនហ្វុងទីប្រឹក្សាស្មោះត្រង់របស់យើងសាវទូមានយើងសាវបានល្អណាស់តែគួរឲ្យស្ដាយយើងសាវប្រើឲ្យគាត់សម្លាប់ខ្លួនលុបលាងទោសចុងក្រោយវានាមែនអ្នករុងរឿងនៅស្ងៀមអ្នកមានសមត្ថភាពនៅធម្មតានេះគឺជាសម្ដីរបស់លីបីពួកអ្នករហ័នច្រើនតែទៅមុខគេអ្នកចំណាំមើលទៅដូចជាការលេងហ្គេមអញ្ចឹងពេលវាជាមួយបិសាចពួកអាចចេញមកដំបងគ្មានបានការទេមានខ្លាំងចេញចុងក្រោយទាំងអស់ដូច្នេះយើងត្រូវប្រយ័ត្នខ្លួនបន្តិចមានរឿងខ្លះយើងត្រូវធ្វើឲ្យបានមុនគេតែក៏មានរឿងខ្លះត្រូវនៅមើលសិនដែរពាក្យនេះលីបីសរសើរជូកលៀងដែលសងំលើភ្នំមិនចុះមកបញ្ចេញសមត្ថភាពដើម្បីគ្រប់គ្រងនគរត្រូវតែមានស្បែកនិងមុខក្រាស់នេះគឺជាសម្ដីរបស់លូស៊ូការងារអ្វីក៏ដោយឲ្យតែមានតកតងនឹងការដឹកនាំឬការគ្រប់គ្រងត្រូវតែមានស្បែកមុខក្រាស់មិនប្រកាន់នឹងពាក្យនិងទង្វើរបស់អ្នកដទៃទូនាទីរបស់អ្នកដឹកនាំគឺត្រូវធ្វើយ៉ាងណាឲ្យសម្រេចគោលដៅមួយដែលមានប្រយោជន៍រួមតែបើអ្នកដឹកនាំបែរមកចាប់អារម្មណ៍នឹងរឿងតូចតាចចេញពីមាត់អ្នកដទៃនោះគោលដៅនោះបែបទៅមិនដល់ទេលូស៊ូណែនាំសុនឈៀនឲ្យចេះទ្រាំនឹងការប្រមាថរបស់អ្នកដទៃព្រោះនេះទើបជាសមត្ថភាពពិតរបស់អ្នកដឹកនាំរឿងធ្វើស្បែកមុខក្រាស់ទៅបើចង់ធ្វើជាអ្នកដឹកនាំអ្វីដែលគេចង់ឲ្យឯងមើលឃើញគឺគេឲ្យឯងមើលឃើញនេះគឺជាសម្ដីរបស់ចៅអ៊ី
មានពាក្យមួយឃ្លាគេនិយាយថាកុំជឿនៅអ្វីដែលយើងបានឮហើយជឿតែពាក្យកណ្ដាលបានហើយនៅអ្វីដែលយើងមើលឃើញជួនកាលអ្វីដែលយើងឃើញអាចមិនមែនជាការពិតក៏ថាបានសូមគុំគិតថាតតែទូកុនទើបចេះសម្ដែងឲ្យសោះព្រោះបើអ្នកគិតបែបនេះថ្ងៃណាមួយអ្នកនឹងយំបោកខ្លួនហើយត្រង់នេះចៅអ៊ីបង្រៀនលីម៉ឹងឲ្យយល់ពីការប្រើល្បិចបំផន់ភ្នែករបស់សត្រូវតែយើងក៏ត្រូវរៀនពីចំណុចដូចគ្នាដែរចាំអីតែលីម៉ឹងបានរៀនមុននោះឆ្កែតច្រកប្រកាសជាផ្លោះជញ្ជាំងហើយនេះគឺជាសម្ដីរបស់ចិនខុងថៃការរុញអ្នកណាម្នាក់ដល់តច្រកមិនមែនជារឿងល្អនោះទេនៅពេលតច្រកមនុស្សអាចនឹងឃើញវិធីយកឈ្នះក៏ថាបានដែរនៅក្នុងការប្រកួតប្រជែងរបស់មនុស្សបច្ចុប្បន្នគេមិនធ្វើឲ្យគូប្រជែងតច្រកនោះទេគេនឹងទុកផ្លូវឲ្យដើររហូតចូលអន្ទាក់ដល់ខ្លួនឯងព្រោះការធ្វើបែបនេះអាចធ្វើឲ្យគេអាចយកឈ្នះនៃពាក្យថាគុណធម៌មួយទៀតផងហើយជួនកាលគូប្រជែងនោះអាចនឹងដឹងគុណយើងហើយមករួបរวมនឹងយើងផងក៏មានអ្នកពូកែច្បាំងសំណុកតែមុខរហូតអ្នកពូកែគិតខ្លាចបុកខ្លាចក្រោយនេះគឺជាសម្ដីរបស់ឈិនអ៊ីមានតែបានចាប់ដើមធ្វើទេទើបមានឱកាសទទួលបានជោគជ័យការគ្រាន់តែបានគិតមិនអាចបានផុតទេអ្នកខ្លះពូកែគិតណាស់មានគំនិតរកមិនអស់តែមិនដែលបានយកគំនិតនោះមកធ្វើម្ដងឡើយខ្ញុំក៏នៅក្នុងចំណោមនោះដែរហេតុនេះហើយខ្ញុំដឹងច្បាស់រឿងនេះខ្ញុំអត់មានបានរីកចម្រើនទៅមុខទេព្រោះអីគិតតែខ្លាចនេះខ្លាចនោះរហូតឈិនអ៊ីដែលជាទីប្រឹក្សាឆាវឆាវបានឲ្យយោបល់កុំឲ្យគាត់ព្រួយបារម្ភនៅពេលលើកទ័ពចេញអស់ពីនគរការរស់នៅរបស់យើងធ្វើឲ្យបានមើលទៅឃើញថាងាយស្រួលតែយើងនៅតែមានបោះបង់ការរៀនសូត្របន្ថែមបានដដែលកុំភ្លេចខ្លួនហើយគិតថាយើងចេះគ្រប់មុខអសោះចូលរៀនបន្ថែមគ្រប់ពេលដើម្បីរស់នៅ